នៅក្នុងសម័យណាកុសលចម្រើនឡើងក្នុងសម័យនោះអកុសលថយចុះនៅក្នុងសម័យណាដែលប្រាជ្ញាចម្រើនឡើងក្នុងសម័យនោះការអពុរក៏ថយចុះនៅក្នុងសម័យណាដែលមានសេចក្តីប្រកាន់ហួងហែងក្នុងសម័យនោះຕົកក្នុងខណ្ឌបញ្ញកក៏មិនមានអត់មានអញ្ចឹងស្មោះថាយើងនឹងបានຕົកអាស្រ័យនឹងការគ្រប់គ្រងចិត្តអញ្ចឹងខំប្រឹងគ្រប់គ្រងចិត្តទៅព្រះអង្គណាធ្វើម៉េចឲ្យមើលបលាំងឲ្យចិត្តអង្គុយឲ្យមើលកតុបឲ្យចិត្តដេកឲ្យមើលខ្នើយឲ្យចិត្តកោយឲ្យមើលកន្ទីលមុងធ្វើឲ្យចិត្តជ្រុកអាស្រ័យបានស្រួលគឺយើងត្រូវចម្រើនអាណាបាសពេកដើម្បីចិត្តចេះជ្រើកចេះនៅក្នុងបន្ទុកគឺបេះដូងដែលជាប្រពៃណីរបស់ចិត្តតាំងអំពីកើតមកជាទីលំនៅឋានគួរបេះដូងហើយនឹងចិត្តជាភូមិឋានជាទីលំនៅអាស្រ័យរបស់ចិត្តនឹងឯងតាំងពីក្នុងស្ទីមកម្លេះប៉ុន្តែដល់ពីសបោទ្វាទៅគេហៅទ្វាវិច្រើនបញ្ញាទ្វាចិត្តចេះតែចង់លោចង់សាទៅតាមទ្វាទាំង5ទាំង6ទាំងម្ល៉េះហើយចិត្តចេះកើតទុកដោយសារអាស្រ័យនឹងមានគ្នាហើយចុះឥឡូវយើងនាំគ្នាផ្ដាច់ចរន្តទាំងអស់នឹងមកទៅវិញឲ្យទៅរត់ជាដើមវិញគឺត្រូវទួនចំណំដើម្បីឲ្យបានចិត្តនឹងស្ងប់ចិត្តខំប្រឹងតែរលឹកនឹងហើមចេញចូលគ្រប់ឥរិយាបថ9ទាំងថ្ងៃទាំងយប់ក៏មកសារប្រជុំគ្នាក៏មកសារតិចគ្នានិយាយគ្នានឹងអត់បានការអីទេថាមិនបានចេះអត់បានការព្រោះវាគ្មានកុសលផលវាមិនចម្រើនកុសលផលដែលយើងត្រូវធ្វើក្នុងពេលនេះវាមានមិនមែនជាហេតុមិនបានចំណេញទេគឺវាខាតមិនមានសេចក្តីចម្រើនអញ្ចឹងមានការខំប្រឹងប្រែងព្យាយាមខំប្រឹងចម្រើនលើធម៌ដែលបានចំដែងមិញនេះគឺថាគិតតែមិញបតិដែលលើកតែដង្ហើមចេញនិងដង្ហើមចូលឲ្យជាប់នៅក្នុងពេលនេះខ្ញុំសកលណាថ្មភាពនឹងសំដែងអំពីសិលបន្ថែមបន្តទៅទៀតដើម្បីឲ្យកន្តិយល់នៅក្នុងកម្មពីវិសតិញ្ញាភាគ1លោកបានបញ្ជាក់ថាប្រាស់យកជាវិចរនៃព្រះការកັບឆ្កាឬក៏កັບកំដែលនៅកិលេសដែលជាហេតុជាដើមចោមជាប្រភពនៃមេកំណើតខាងដើមត្រូវស្ថិតនៅក្នុងសិលគេថាទៅបានធ្វើកើតបើសិនជាមិនមានសិលទេមិនអាចកັບក្របែលនៅបណ្ដាញគឺកិលេសបានដល់តណ្ហាដែលជាហេតុនឹងបានឡើយអញ្ចឹងបានជាលោកពោថាសីលេបតតថាយនរោសបញ្ញោចិត្តំបញ្ញញ្ចធិរយំអតាបៃនិកកោភិក្ខុសោអ៊ីម៉ាំងវិជ្ជដយេចដំយកសេចក្តីថានរៈនរៈហ្នឹងគឺបានដល់មនុស្សហ្នឹងឯងយោគីហ្នឹងឯងទាំងបកណាទាំងលងយេទាំងលងតាទាំងអស់ដែលជាអ្នកអប់រំចិត្តនឹងជាឋាននរៈនរៈនេះត្រូវខាត់ឲ្យសុខនៅក្នុងសិលហើយចម្រើនការចម្រើននៃចិត្តផងបញ្ញាផង
នរៈហ្នឹងជាអ្នកប្រកបដោយបញ្ញាពីកំណើតការចម្រើនចិត្តផងបញ្ញាផងជាអ្នកមានសេចក្តីព្យាយាមជាគ្រឿងដឹកកម្ដៅនៅកលេសជាអ្នកមានបញ្ញាជាគ្រឿងរសាខ្លួននរៈនោះទើបចាប់បងនៅបណ្ដាញគឺតណ្ហាបានអញ្ចឹងពាក្យថាសីលេបតតហាយៈថាសុខនៅក្នុងសិលដូច្នេះពាក្យថាសុខមួយម៉ាត់នេះតើអ្នកណាអ្នកថត់នៅគឺចិត្តណាចិត្តថត់នៅក្នុងសិលឲ្យសុខនេះចិត្តចិត្តឯងមិនមែនអ្នកណាទេគឺចិត្តចិត្តនឹងត្រូវថត់នៅក្នុងសិលនឹងទៅលើបតតាយៈអាចទៀតតែសុខវាស្មើនឹងសេចក្តីព្រៀបពាក្យនឹងមនុស្សដែលជន់ឬថែមដីឲ្យសុខកុំឲ្យជន់កឹងជើងឬក៏ជន់ចិត្តទឹកចិត្តជន់នឹងមិនទុកទេបើសិនជាទៀងខ្វៅទៀងដើរទៅកាត់កំបែលព្រៃក៏កាត់មិនកើតដែរមិនមានកម្លាំងទេអញ្ចឹងក៏ឈរសុខនៅលើផែនដីឈរក្រែងបោះជើងក្រែងសុខនៅលើផែនដីបានទាញអាវុធយ៉ាងមុតមកកាប់ដែលនៅក្រៃឬស្ទីនោះបានយ៉ាងណាមិញនរៈគឺយោគីអ្នកកាប់កិលេសគឺតណ្ហាដែលហើយចាដាំងបណ្ដាញគឺតណ្ហាណាតណ្ហានឹងលោហើយបណ្ដាញហ្មងវាថាបណ្ដាញបាននៅថាគ្រឿងចាក់ស្រេះតណ្ហាគឺជាគ្រឿងចាក់ស្រេះស្មុគស្មាញងាយដោះនេះស្មុគស្មាញណាស់អញ្ចឹងបើសិនជាត្រូវការកាប់នោះគឺត្រូវឈរនៅលើសិលឲ្យសុខព្រោះសិលមានអានិសង្សនាំឲ្យមិនកើតនៅវិបរិសារីវិបរិសារីមានន័យថាសេចក្តីស្ដាយក្រោយប្រហល់ក្រហាយញាប់ញ័របន្តិចនឹងវិបរិសារីអ្នកគ្មានសិលតែងភ័យព្រួយញាប់ញ័ររង្គិតបើសិនជាឮសូរសំឡេងធម៌ទេសនាបើគេសរសើរអ្នកមានសិលខ្លួនឯងក៏តក់ស្លឹកព្រោះអត់សិលមានមុខអោនចុះបើសិនជាគេនឹងទាញអត់សិលនឹងខ្លួនឯងក៏ត្រូវដល់នៅស្បេររំភើបដូចគ្នាអញ្ចឹងតែធ្វើសមាធិមិនកើតមុខជាក្តៅក្រហល់ក្រហាយហើយព្រោះចេះតែនឹកឃើញរឿងចាស់សំឡំមួយគេប្រព្រឹត្តខុសក្នុងកាមគឺផលកុហកផុតចិត្តតវងណាចេះតែថត់ព្រោះអីព្រោះខ្លួនគ្មានសិលម្ល៉េះហើយកាលណាបើចិត្តមានថត់ញាប់ញ័រអញ្ចឹង
ចិត្តនោះក៏មិនបានស្ងប់ដែរណាមិនស្ងប់ទេចិត្តនោះតែងរវើរវាររសាប់រសល់ដូច្នេះមិនបានសមាធិទេមិនបានឯកកតាទេចិត្តនេះមិនមូលក្នុងអារម្មណ៍ទេបើមិនមូលក្នុងអារម្មណ៍ហើយមិនកើតប្រាជ្ញាទេនេះអត្តញ្ញាបើប្រាជ្ញារលត់គ្មានអ្វីជាគ្រឿងកាត់បង់នៅតណ្ហាជាមេទុកទេអញ្ចឹងបានជាលោកទៅឲ្យយើងសិក្សាសិលបុណ្យគេអញ្ចឹងបានសិលលោកប្រែថាក្បាលសេរៈសិលប្រែថាក្បាលសេរៈតែស្មាល់នៃកុសលដែលកពូលកំពូលនៃកុសលសេរៈតែក្បាលមកដូចមនុស្សយើងអញ្ចឹងរៀនចាយទាំងមូលរស់រៀនមានជីវិតអាស្រ័យនឹងក្បាលបើតែកាត់ក្បាលហើយចាប់ព្រោះក្បាលជាកន្លែងទទួលបន្ទុកសម្ពាធដកដង្ហើមចេញចូលស្រឡឹងមើលស្ដាប់ឮតែគ្មានក្បាលហើយលែងឮលែងឃើញលែងដកដង្ហើមកើតលែងស៊ីកើតចប់ស្រីរៈចាប់ពីកទៅដល់ចុងជើងត្រូវរលំក្រែងរស់នៅមិនបានយ៉ាងណាសិលជាក្បាលនៃកុសលវាដើមហេតុនៃកុសលបើសិនជាក្បាលគឺសិលមិនមានហើយបុព្វបដិសារីក៏ចម្រើនឡើងអកុសលដល់ហើយសមាធិចិត្តនិងវិបស្សនាមិនអាចកើតឡើងទៅរលត់តគ្នាត្រូវស្លាប់តគ្នាណាដូចជាអ្នកធ្វើធម៌ហ្នឹងអញ្ចឹងចម្រើនកម្មដ្ឋានមិនស្ងប់សិលមិនបរិសុទ្ធតែបើសិនជាបានឈានបានខោហើយឲ្យតែដាច់សិលដាច់ក្បាលហើយក៏រលំក្រែងនៃគុណធម៌ដតីទៅលែងវិញអស់លែងរួនអ្នកបានលោកថាត្រូវពូលត្រូវតែឈរឲ្យសុខនៅក្នុងសិលសិលលោកប្រែក្បាលនេះប្រែតែកំពូលសេរៈសិសៈប្រែតក្បាលសេរៈប្រែថាកំពូលសិសៈប្រែតក្បាលដូចគ្នាកំពូលក្បាលឯងនៃកុសលជួនកាលលោកប្រែថាត្រជាក់សុខក្សេមក្សាន្តសីតលៈអញ្ចឹងកាលណាមានសិលវាត្រជាក់ចិត្តអ្នកក្តៅចិត្តមកពីអត់សល់ណានឹងចិត្តតែក្តៅចិត្តមិនក្តៅកាយនេះក្តៅចិត្តហ្នឹងហើយនេះដូចជាក្តៅចិត្តដល់ហើយហើយហេតុអីបានជាអ្នកក្តៅមកពីខណ្ឌនោះអញ្ចឹងចិត្តតែខណ្ឌអាម៉ាត់ហ្នឹងបានន័យថាវាគ្មានសល់បានជាក្តៅចិត្តក្តៅចិត្តដល់ហើយមកអំពីនេះមកអំពីនោះដូច្នេះអ្នកដែលមានសិលនឹងគេហៅសីតលៈវិតិជ្ជៈតិជ្ជៈចិត្តសីវៈ
ុកផ្សេងផ្សាងសិលាខានោះសិវៈដូច្នេះសិលនឹងធំវាជាកំពូលនៃកុសលជាក្បាលនៃកុសលជាភាពតិចនៃការចម្រើនកុសលជាភាពសុខស្ងប់នៃការចម្រើននៃកុសលណានេះសាលាអញ្ចឹងបានជាលោកពោលថាកុសលស្នាក់សមាធិក្តីកុសលស្នាក់វិបស្សនាក្តីឬក៏កុសលស្នាក់ណាក៏ដោយមានទៀងសិលភាពមានចដាងក្តីតោះនឹងក្តីដែលមានការចម្រើនលូតលាស់អាស្រ័យនឹងសិលអ្នកធ្វើទៀននៃកាយជាទេវតាលោកតែងថាបុគ្គលនោះជាអ្នកមានសតិហើយបរិបូរដោយសិលបានឲ្យនេទានក៏រមែងនៃកាយជាឋានសួគ៌កាយជាទេវតាអញ្ចឹងកាយជាទេវតាហ្នឹងមិនមែននិសាអំណាចទានទេតែម្យ៉ាងទេគឺនិសាអំណាចសិលខាងដើមស្វ័យលសម្បណ្ណោណាបុគ្គលបរិបូរដោយសិលខាងដើមបានឲ្យទានទៅបានតែកើតឋានសួគ៌បានអញ្ចឹងបានលោកពូនេះស្វ័យលេនសកតង្យន្តិសត្វទាំងឡាយបានទៅកើតសកតេក៏អាស្រ័យសិលណាចឹងសិលដើមចោមណាយើងប្រៃនាំគ្នាស្រឡាញ់ទាំងអស់គ្នាដែលចង់ទៅនិព្វានឥឡូវនិព្វានចង់ទៅក៏ហើយនេះចុះដែលចង់ទៅកើតជាទេវតាបើមិនចង់ក៏ហើយនេះចុះដែលចង់បានជាមនុស្សតល់តែស្រឡាញ់សិលព្រោះមនុស្សក្តីទេវតាក្តីដែលអាចទៅឈរជើងបានអាស្រ័យនឹងមានសិលនេះបើគ្មានសិលគឺមិនបានវិលត្រឡប់មកកើតជាមនុស្សទេអញ្ចឹងបានលោកថាតិចឆោមនុស្សសក្តិលាភូកិរិយាត្រឡប់វិលបានមកជាមនុស្សវាជាការក្រណាក្រតែស្លាប់ទៅវាមិនងាយនឹងបានមកកើតជាមនុស្សវាច្រើនតែទៅកាន់សមុទ្រគឺអបាយសត្វទាំងឡាយស្លាប់ទៅច្រើនតែស្លាក់ក្នុងមហាសមុទ្រគឺអបាយសមុទ្រគឺអបាយគឺនរកព្រែអសរកាយនៃឋានមកអំពីមិនមានសិលនេះមិនមានសិលហើយជាថាឈរសុខនេះចង់បច្ចៈដល់ហ្នឹងណាតតតថាយៈឈរសុខដូចគឺឈរច្រែងទៅផែនដីកាន់ដៅយ៉ាងមុតកាប់ញ៉ាឈរសុខដូច្នេះចិត្តត្រេកត្រិតនៅក្នុងសិលសុខហើយធ្វើមិនទៅឲ្យចិត្តនឹងសិលសុខដូចចិត្តនេះសັດស្វាយ៉ាងនេះគំឃើញអង្គុយស្ងៀមថាគាត់នឹងមានសិលណាឃើញអង្គុយងក់ងក់អញ្ចឹងបងឡើយទឹកថាអ្នកមានសិលអញ្ចឹងថាអត់ទាន់បានអ៊ីកុយនឹងវាហើយជាលួចបរកម្មនេះចង្រៃយកនេះចង្រៃយកទីដឹងណានេះអ៊ីកុយស្គៀងណាស់ប៉ុន្តែអ៊ីកុយជឿព្រោះថាមានសិលហ៎អ៊ីកុយគិតវាចង់បានរបស់គេមានសិលហ៎អ៊ីកុយគិតប្រកាន់អានេះអញអានោះអញអានណាប៉ះបាញ់ដាក់មកជើងម៉ាំងមានសិលហ
ច្រឡំថប់ហើយឃើញអង្គុយក្នុងរួមក្នុងរួមស្មានតែមានសិនទៅហើយគាត់ណាប៉ះបាច់ម៉ង់ប៉ះបាច់ប្រាំងមិនមែនខំល្មមនេះណាខ្លះមិនមែនខំសំតញ័រខ្លួនមិនមានអីខ្មៅក៏វែងចោលទាំងអស់ដៃតិចគឺខំយ៉ាងសំបើមហ្មងដូច្នេះបើចង់រសាសិលត្រូវរសាចិត្តនេះអានឹងបានបានអញ្ចឹងបានជាព្រះនៅសំដែងថាបើចង់ដឹងតែបុគ្គលនឹងមានសិលតទៅនៅរួមគ្នាអត់ការទៅយូរតែគាត់ក៏លេខឃើញអញ្ចឹងអ្នកមានសិលអត់ដឹងទេតនៅជាមួយគ្នាយូរបន្តិចចង់ដឹងថាបណ្ឌិតតតនិយាយស្ដីយុត្តិបើចង់ដឹងតមានប្រាជ្ញាអត់នៅពេលដែលមានភ័យបើមានភ័យដោះរួចអានឹងអានឹងមានបញ្ញាហើយមានបញ្ញាអញ្ចឹងបានជាសិលនឹងលោកមិនសំដៅយកដៃយកជើងទេលោកសំដៅយកចេតនាចេតនាដែលកើរលឹកជាមួយនឹងចិត្តនេះដូច្នេះតើតែចិត្តឯងអាស្រ័យនៅជាមួយនឹងចេតនាទើបចិត្តនឹងមានសិលបានចេតនាចេតនាប្រែតាភាពប្រែថាគំនិតឬក៏ការគិតចេតនាក្នុងទីនេះគឺសំដៅយកកុសលចេតនាដែលជាតួវិរតិចេតនាវាចានៅវត្ថុដែលមកប្រកាសហៅសម្បត្តិវិរតិជប់សត្វអត់ចំណាប់ណាជប់សត្វគំនិតដែលគិតចំណាប់សត្វគ្មានជប់ទ្រពគំនិតគិតលួចគ្មានជាប្រពន្ធកូនគេកំណត់ចង់ទៅស្រឡាញ់គ្មានតែឃើញចេះតែជាប់អញ្ចឹងឯងថាម៉េចទៅត្រូវនិយាយកុហកអត់និយាយកុហកជាប់ទឹកស្រងមិនផឹកនេះកំណត់នេះនឹងទៅបានឈ្មោះថាតៃលេបតថាយៈដែលថាដៃនឹងមិនកំណត់ទេប៉ុន្តែញ័រឲ្យខ្លួនខឹងឥឡូវដាក់ចូលម្ដងឡើយបានហ៊ានសំឡាប់ខ្លាចបានអញ្ចឹងត្រមមិនទាន់ហើយសៃលេបតតឆាយៈទេឃើញរបស់គេសម្លឹងភ្លឺភ្លឺចង់បានបានហ៊ានលួចខ្លាចបានឃើញប្រពន្ធកូនគេស្អាតស្អាតចេះតែចង់ស្ទៀតចេះតែចង់ស្រឡាញ់បានហ៊ានខ្លាចជាប់គុកពីគេបចោលហើយសងំចើននឹងមិនដឹងហើយស៊ីចង់កុហកចង់កោចង់ខោតែហ៊ានកោតែចិត្តចេះតែចង់កោឃើញស្រាចង់ផឹកតែហ៊ានផឹកមិនទាន់មានសិលសុខសួនទេនេះគឺចំណាំមិនទាន់ហើយថានៅនឹងខោសុខនៅក្នុងសិលទេដូច្នេះលុះត្រាតែចិត្តបរិសុទ្ធផលរផង់ទើបអាចឈរនៅលើកតានឹងបាននេះចាំពិចារណាមើលយើងពិចារណាខោឥឡូវនេះព្រះលោកសម្ដែងថាការរសាសិលគឺរសាចិត្តចិត្តណាចិត្តដែលយើងចម្រើនក្នុងពេលនេះគឺឧបេខាចិត្តប្រងើយកន្តើយក្នុងអារម្មណ៍ទាំងឡាយរូបារម្មណ៍សតិរម្មណ៍កនិរម្មណ៍រសារម្មណ៍ផតិរម្មណ៍ខមិរម្មណ៍ដែលបានមកអំពីឆ្លោចេញ
ឆ្បូតចេញនៅសក់ទុកសោមនោះក្នុងក្រុមនោះដោយអំណាចនៃគៀបគឺអាណាបាណសតិនេះឃើញយកចិត្តទាំងឯងទៅសោកក្នុងខ្យល់អាណាបាណសតិដរហើមចេញវែងដឹងទៅវែងដឹងចេញវែងដឹងទៅវែងដឹងចេញខ្លីដឹងទៅខ្លីដឹងស្ងប់ទៅស្ងប់ទៅតិចទៅតិចទៅស្ងប់ទៅចិត្តនេះជាចិត្តអូបេខាដោយអំណាចចិត្តដែលបានអប់រំក្នុងការចម្រើននៅអាណាបានស្ទេអូបេខាចិត្តមួយហ៎ជាតួក្បាលនៃកោសលចិត្តអូបេខានេះគ្មានគំនិតទេជាចិត្តប្រងើយកន្តើយចំពោះសត្វនិងសង្ខារកាលណាបើប្រងើយកន្តើយចំពោះសត្វនិងសង្ខារហើយតើនឹងគិតសម្រាប់សត្វដូចម្តេចបានហ៎នឹងគិតលួចគេដូចម្តេចកើតនឹងទៅស្រឡាញ់គេដូចម្តេចកើតនឹងគិតនិយាយកុហកដូចម្តេចមាននឹងគិតថាទឹកប្រវងតើនឹងមានមកអំពីណាចិត្តប្រងើយកន្តើយដែលយើងសាងបានដូច្នេះអបេខាចិត្តមួយដែលយើងអប់រំចិត្តទូមានចិត្តរសាចិត្តអបេខានេះនឹងคล้ายទៅជាសិលមួយលោកពោថាសីលេបតតហាយអានឹងបានដល់អញ្ចឹងបានលោកហៅអបេខានឹងជាជើងប្រនៃវិបស្សនាជើងប្រព្រោះអបេខានឹងជាចិត្តនឹងខាងវមហើយសង្កត់សង្កិននៃអកុសលចេតនានៅបញ្ញរាទាំង5ឬអកុសលចេតនាទាំង8ឬអកុសលចេតនាទាំង10ដែលហៅថាសិល10នោះអតិថាមួយហ្នឹងបានមកអត់មានបានគិតសម្រាប់សត្វរួចគ្របគេវត្តខនចាំពុទ្ធផលប្រកបទឹកស្មងក៏អត់អតិថាមួយហ្នឹងបានមកអត់មានគិតសម្រាប់សត្វរួចគ្របគេសែកមេធនធម៌និយាយក៏អត់ប្រកបទឹកស្មងអបាយខកចាលមើលជ្រៀងរោមប្រគំពាក់ការកម្រងគ្រឿងក្របគ្រឿងនេះអត់ដែលលើអសនៈខ្ពស់ខ្ពស់មកអត់ទឹករឿងលើរឿងកាអត់អត់បរិសុទ្ធអរផងនេះអតិថាហ្នឹងនឹងបានមានឈ្មោះថាសិលេបតតហៃបានទៅរួចនេះតរអញ្ចឹងនេះហៅសិលផលផងអស្អាតស្អាតផលផងមកថាមិនតាន់ដល់នឹងទេនៅទេចិត្តនឹងនៅមេះមកឲ្យឡើយទេនៅទេនៅជ្រួលជ្រាលជ្រួលជ្រើមគិតសំឡាប់បន្តិចគិតលួចបន្តិចគិតធោបន្តិចគិតអញ្ចឹងគិតអញ្ចឹងបន្តិចនៅទេសិលនេះមិនទាន់បរិសុទ្ធទេអញ្ចឹងពេលតែសិលបរិសុទ្ធនៅប្រាជ្ញទាំងឡាយលោកតែបញ្ជាក់ថាតើតើអង្គនឹងស្អាតណាយើងមើលបាណានិបាតមានអង្គបានទី1សត្វមានជីវិតទី2គិតនឹងសំឡាប់ទី3សេចក្តីទី2សេចក្តីដឹងថាសត្វមានជីវិតសញ្ញាទី3គិតនឹងសំឡាប់ទី4ព្យាយាមទី5សំឡាប់ទាំង5នឹងគឺកំពុងធំជាងគេគឺចិត្តគិតសំឡាប់នឹងមានបណ្ដាច់សិលហើយនឹងឲ្យមានទៅចាប់មានជីវិតនៅខាងក្រៅទៅអាចជាពីឯការូបទេសេចក្តីដឹងថាសង្កត់សត្វមានជីវិតក៏មិនទាន់ទៅជាស័យដែរអ្នកគាត់តែមានគំនិតជាយានសម្រាប់អញ្ចឹងការគិតខែវេតកៈចិត្តតាំងចិត្តគ
ិតសំឡាប់ហ្នឹងឯងវាជាមេកំពូលនៃបណ្ដាច់សិលអញ្ចឹងនេះអង្គការចេតនាកំណត់នេះនេះកំណត់ឲ្យគិតសំឡាប់ហ្នឹងជាអង្គការចេតនាដូច្នេះបើសិនជាកំណត់យើងមិនមានទេអញ្ចឹងអាចបានព្យាយាមអាចបានសំឡាប់ទេតែបើសត្វស្លាប់យកដោយហេតុចៃផ្សេងដោយគ្មានកំណត់អត់ដៃសិលដូចជាលោកយាយលោកតាអ្នកធ្វើកសិករកម្មកររកស៊ីចិញ្ចឹមជីវិតដើរទៅភ្ជួរដីទៅងាប់ទៅលេងបើសិនបើគ្មានកំណត់ផងនោះកាប់ម្ដៅដាំទេទៅងាប់ទៅបើសិនបើគ្មានកំណត់ផងនោះអត់បានទេបើសិនជាដាច់នោះណាហើយមនុស្សទាំងអស់គ្មានអ្នកណាកើតមនុស្សទេណាលោកយាយណាអត់មានមនុស្សកើតទេហើយទេវតាដូចចាំតែកំព្រាទៅគាត់នឹងមានឋានតែអត់មានទេវតាព្រោះមកជើងណាក៏ជន់សំោចដែរតែដាច់ចលទេចាំតែងើមានក៏មានសត្វនៅក្នុងទឹកសំោចនៅក្នុងទៀងក៏ជាប់ទឹកស្រោចទៅងាប់សំោចទៀតដាំបាយអោសំោចនៅអោលើមឃើញបើវាងាប់ចឹងបានអាត្មាថាបើសិនជាចិត្តអត់គិតសំឡាប់ទេដៃសើដែរហ្នឹងមនុស្សគ្មានកើតទេគឺកើតតែទៅនរោអត់ងោះហ្នឹងគ្មានណាមួយកើតចឹងនោះទៅនរោទាំងអោអត់សល់មួយទេគ្មានណាអត់វិញមួយទេរូបព្រះតសរកាដែលឋានទាំងអស់តែមកអំពីដែលអាចកើតជាមនុស្សទេវតាបានហ្នឹងមកអំពីអត្រៃចេតនាយើងមើលរឿងចក្របាលណាចក្របាលថ្ងៃលោកងឹតទាំងទីហើយលោកដើរចង្ក្រមព្រលឹមឡើងខោវិយុបលោកដើរចង្ក្រមហើយទទួលមេភៀងវាហើមកភៀងធំហើមកនៅកន្លែងចង្ក្រមលោកដើរជាន់បាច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 ់ងាប់រាប់រយមេភៀងបាទពីខោអកនកម្មមកឃើញអញ្ចឹងដឹងថាចក្រមាសំឡាប់សត្វទៅស្វែងគុំព្រះទូតបោពុតព្រះអង្គចក្រមាសំឡាប់មានធៀងច្រើនណាស់យេសូតប្រារហននៅប្រារហននេះសំឡាប់សត្វអញ្ចឹងដែលព្រះគេម្ចាស់គេមហាចក្រមាសួរទៅណាចក្របានលោកថានឯងសំឡាប់មានធៀងមែនទេតបោពុតព្រះអង្គមានធៀងណាទូគុំដឹងផងបានព្រះសម្ដែងថាមានវិខុសទាំងឡាយមេរណៈចេតនាចេតនាសម្រាប់ស្ដាប់នៅក្នុងប្រារហន្តមិនមានទេចេតនាសម្រាប់ស្ដាប់ក្នុងចក្របាលមិនមានទេដូច្នេះកូនរថាគិតនៅតែសិលបរិសុទ្ធដដែលណានេះចាំទៅនឹងចាំទៅនឹងអូបើមិនចាំទៅនឹងនឹងលែងជាអូស៊ីហ្មងមិនចាអូស៊ីណាទេនៅតែផ្ទះក៏ដាច់ឆ្លឡែព្រះតែខ្លួនដីលើកទីនោះក៏ដាច់ចិត្តដែរពេលចេះសម្ៅសម្ៅកូនសម្ៅវានៅក្បែរខ្នើយដីទៅសកត់យើងងប់ដើរលើខ្លាក៏ដាច់ចិត្តដែរមិនចោលទៀតយកសិនជាអត់ចេតនាដាច់ចិត្តដែរនោះព្រោះបាណាតិបាតនេះបញ្ញវិរិយទាំង5សុទ្ធតែមានចិត្តក្រកទាំងអស់ចិត្តគិតសម្លាប់ចិត្តគិតលួចចិត្តគិតទៅស្រឡាញ់ប្រពន្ធកូនគេខុសច្បាប់ចិត្តគិតនិយាយកុហកចិត្តមានចេតនានាំមកទៅតែសូរាណាសូរាមានចេតនាក៏ត្រូវទោះអត់ចេតនាក៏ត្រូវទោះឲ្យតែផឹកស្រាចិច្ចៈ
ស្រាមកកែមកអានឹងទឹកដោះគូរីដាក់សិនណាអញឯងដាច់ចូលអត់ទេដាច់ថាម៉េចមិនដាច់អញថឹកស្រាអញ្ចឹងនឹងអត់ចេតនាដីមានចេតនាដីគឺឲ្យតែស្រាចូលពោះកឡងពងកោដាច់ចឹងតែតាណានិបាតងារទៀនតាមនៃសោមួយសាមវិទមានចេតនានាំមុខបានតែធ្វើកើតមានបានតែធ្វើកើតបានតែបាក់សន្តិបានអញ្ចឹងរសាកលត្រូវរសាចិត្តយល់ឬយ៉ាងហ៎យល់ទេណាមាននាំពីមករសាសរហ្នឹងនិយាយលើតាងនាំរសាសរហ្នឹងចំណៃហ្នឹងជាប់ខ្លះដៃខ្លះតែពឹងទៅសងំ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 ទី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 គាត់ណកអខុំចង្អាយយកតែធំណាស់វាមិនចេះស្ងងសោះមិនចេះស្ងងម៉ាំងមកម៉ាំងមកខាងនេះកំពុងរសាសល់ហើយហ្នឹងនេះកំពុងទៅយិនបាននឹកខាងជ្រលះអញខាងខ្លួនអត់ធ្មត់យូរហើយឥឡូវតោម៉ាំងហើយខាងខ្លួនអត់ហ្មងលែងខឹងហើយថ្ងៃនេះទៅតាំងចិត្តថាថ្មីលែងខឹងដើរតបាចកៀងម៉ាំងប្រៅអ៊ីមិនចឹងហើយខ្ញុំគិតតែគៀងទៅដាក់ឯងដាក់ប្រាញ់ដាក់បុកតបមួយទៀតខុសកូនកូនហ្នឹងវាមិនធំយកចកៀងទៅវាខុសមួយទេយ៉ាងអាហ្នឹងវាចឹងវាដាច់តមកអំពីអីថាមកអំពីអត់បានអប់រំចិត្តនេះអត់បានសាចិត្តនេះព្រោះគណបាណារិបាតាវេរមេគនីទានាវេរមនីផ្លាស់គណសោតវេរមនីមីមីនឹងតែចិត្តនៅទៀតទេមកតាំងចិត្តវេរមនីយាយុពុទ្ធាងទៅសង្ខាំងមិននឹងមកចិត្តអត់មានជ្រោកអញ្ចឹងបានអីទៅវិញអញ្ចឹងបានជារសាសើត្រូវរសាចិត្តបើសោតបាណាចិត្តនៅក្នុងបាណានឹងគ្រប់សខាបត្តិទាំង5គ្រប់សខាបត្តិទាំង3គ្រប់សខាបត្តិទាំង10ត្រូវមានចិត្តនឹងវេរមណីនៅជ្រោគ្រប់សខាមកទើបសិលនឹងឡើងនៅក្នុងសម័យណាក៏សល់ចម្រើនឡើងក្នុងសម័យនោះអកុសលខ້ອຍចុះនៅក្នុងសម័យណាដែលប្រាជ្ញាចម្រើនឡើងក្នុងសម័យនោះការអពុរក៏ខ້ອຍចុះនៅក្នុងសម័យណាដែលមានសេចក្តីប្រកាន់ហួងហែងក្នុងសម័យនោះទុកក្នុងខណ្ឌបញ្ញកក៏មិនមានអត់មានអញ្ចឹងឈ្មោះថាយើងនឹងបានទុកអាស្រ័យនឹងការគ្រប់គ្រងចិត្តអញ្ចឹងខំប្រឹងគ្រប់គ្រងចិត្តទៅព្រះអង្គណាធ្វើម៉េចឲ្យមើលបលាំងឲ្យចិត្តអង្គុយឲ្យមើលកតុបឲ្យចិត្តដេកឲ្យមើលខ្នើយឲ្យចិត្តកោយឲ្យមើលកន្ទេលមុំធ្វើឲ្យចិត្តជ្រុកអាស្រ័យបានស្រួលគឺយើងត្រូវចម្រើនអាណាបាសពេកដើម្បីចិត្តចេះជ្រើកចេះនៅក្នុងបន្ទុកគឺបេះដូងដែលជាប្រពៃណីរបស់ចិត្តតាំងអំពីកើតមកជាទីលំនៅឋានគួរបេះដូងហើយនឹងចិត្តនឹងជាភូមិឋានជាទីលំនៅអាស្រ័យរបស់ចិត្តនឹងឯងតាំងពីក្នុងស្ទីមកម្លេះប៉ុន្តែដល់ពីសបោទ្វារទៅគេហៅទ្វារវិក្រានបញ្ញាទ្វារចិត្តចេះតែចង់លោចង់សាទៅតាមទ្វារទាំង5ទាំង6ទាំងម្លោះហើយចិត្តចេះកើតទុកដោយសារអាស្រ័យនឹងមានគ្នាហើយចុះឥឡូវយើងនាំគ្នាផ្ដាច់ចរន្តទាំងអស់នឹងមកទៅវិញឲ្យទៅរត់ជាដើមវិញគឺត្រូវពួនសំណំដើម្បីឲ្យបានចិត្តនឹងស្ងប់ចិត្តខំប្រឹងតែរលឹកមិនហើមចេញចូលគ្រប់ឥរិយាបថ9ទាំងថ្ងៃទាំងយប់
ក៏មកសារប្រជុំគ្នាក៏មកសារបច្ចេកគ្នានិយាយគ្នានឹងអត់បានកាយទេថាមិនបានគេអត់បានកាព្រោះវាគ្មានកុសលផលវាមិនចម្រើនកុសលផលដែលយើងត្រូវធ្វើក្នុងពេលនេះវាមានមិនមែនជាហេតុមិនបានចំណេញទេគឺវាខាតមិនមានសេចក្តីចម្រើនអញ្ចឹងមានការខំប្រឹងប្រែងព្យាយាមខំប្រឹងចម្រើននៅធម៌ដែលបានសំដែងមិញនេះគឺថាគិតតែមិញតតិដល់លើកតែដង្ហើមចេញនិងដង្ហើមចូលឲ្យជាប់ហើយនៅក្នុងពេលនេះខ្ញុំសកម្មណាស្មារតីនឹងសំដែងអំពីសិលបន្ថែមបន្តទៅទៀតដើម្បីឲ្យកាន់តែយល់នៅក្នុងកម្មពីវិសុទ្ធិមគ្គភាគ1លោកបានបញ្ជាក់ថាប្រះយុគវិចរនៃព្រះការកັບឆ្កាឬក៏កັບកំដែលនៅកិលេសដែលជាហេតុជាដើមចោមជាប្រភពនៃមេកំណើតខាងដើមត្រូវឋិតនៅក្នុងសិលគេថាទៅបានធ្វើកើតបើសិនជាមិនមានសិលទេមិនអាចកាប់ក្របែនៅបណ្ដាញគឺកិលេសបានដល់តណ្ហាដែលជាហេតុនឹងបានឡើយអញ្ចឹងបានជាលោកពោលថាសិលេបតតថាយៈនរោសបញ្ញោចតតੰតញ្ញញ្ចៈធិរយੰអតាបៃនិបកោភិក្ខុសោអ៊ីម៉ង វិជ្ជដាក់យេចដាក់យេសិក្ដីថានរៈនរៈនឹងគឺបានដល់មនុស្សខ្លួនឯងយោគីខ្លួនឯងទាំងបកណាទាំងលោកយាយទាំងលោកតាទាំងអស់ដែលជាអ្នកអប់រំចិត្តនឹងជាឋានរៈនរៈនេះត្រូវខិតឲ្យសុខនៅក្នុងសិលហើយចម្រើនការចម្រើននៃចិត្តផងបញ្ញាផងនឹងរៈនឹងជាអ្នកប្រកបដោយបញ្ញាអំពីកំណើតការចម្រើនចិត្តផងបញ្ញាផងចំណាក់មានសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅនៅកលេសចំណាក់មានបញ្ញាជាគ្រឿងរសាខ្លួននរៈនោះទើបចាប់បងនៅបណ្ដាញគឺតណ្ហាបានអញ្ចឹងពាក្យថាសីលេបតតហាយៈឋិតសុខនៅក្នុងសិលដូច្នេះពាក្យថាសុខមួយម៉ាត់នេះតើអ្នកណាអ្នកឋិតនៅគឺចិត្តណាចិត្តឋិតនៅក្នុងសិលឲ្យសុខនេះចិត្តចិត្តឯងមិនមែនអ្នកណាទេគឺចិត្តចិត្តនឹងត្រូវឋិតនៅក្នុងសិលនឹងទៅលើបតតហាយៈហើយពាក្យថាសុខវាស្មើនឹងសេចក្តីព្រៀតពាក្យនឹងមនុស្សដែលជន់ឬថែមដីឲ្យសុខ
កុំឲ្យជន់ចង់ជឿឬក៏ជន់ចិត្តទឹកចិត្តជន់នឹងមិនទុកទេបើសិនជាទៀងខ្វៅទៀងដើរទៅកាប់កំបែលព្រៃក៏កាប់មិនកើតដែរមិនមានកម្លាំងទេអញ្ចឹងក៏ឈរសឹកនៅលើផែនដីឈរច្រែងបោះជើងច្រែងសឹកនៅលើផែនដីបានទៀងអាវុធយ៉ាងមុតមកកាប់ដែលនៅព្រៃឬស្ទៃនោះបានយ៉ាងណាមិញនរៈគឺយោគីអ្នកកាប់កិលេសគឺតណ្ហាដែលហើយចេះដឹងបណ្ដាញគឺតណ្ហាណាតណ្ហាហ្នឹងលោកហើយបណ្ដាញហ្មងវាថាបណ្ដាញបានន័យថាគ្រឿងចាក់ស្រេះតណ្ហាគឺជាគ្រឿងចាក់ស្រេះមុខស្មានយ៉ាងងាយដោះនេះមុខស្មានណាអញ្ចឹងបើសិនជាត្រូវការកាប់នោះគឺត្រូវឈរនៅលើសិលឯសុខព្រោះសិលមានអានិសង្សនាំឲ្យមិនកើតនៅវិបរិសារីវិបរិសារីមានន័យថាសេចក្តីស្ដាយក្រោយក្រហល់ក្រហាយញាប់ញ័រនឹងផុតនឹងបព្រេសារីអ្នកគ្មានសិលតែងភ័យព្រួយញាប់ញ័ររង្គត់បើសិនជាលឺសូរសំឡេងធម៌ទេសនាបើគេសរសើរអ្នកមានសិលខ្លួនឯងក៏បាក់ស្លឹកព្រោះអត់សិលមានមុខអោនចុះបើសិនជាគេនឹងទៀនអត់ដល់នឹងខ្លួនឯងក៏ត្រូវដល់នៅស្បេររង្គត់ដូចគ្នាអញ្ចឹងទៅធ្វើសមាធិនៃកើតមកជាក្តៅក្រហល់ក្រហាយហើយអត់ស្លងព្រោះចេះតែនឹកឃើញរឿងចាស់សំឡំមួយគេប្រព្រឹត្តខុសនឹងកាមគឺធម៌បហៈផតតវងណាចេះតែថប់ព្រោះអីព្រោះខ្លួនគ្មានសិលម្ល៉េះហើយកណ្ណាបើចិត្តមានធុតញាប់ញ័រអញ្ចឹងចិត្តនោះក៏មិនបានស្ងប់ដែរមិនស្ងប់ទេចិត្តនោះតែងរវើរវាររសាប់រសល់ដូច្នេះមិនបានសមាធិទេមិនបានឯកកតាទេចិត្តនេះមិនមូលក្នុងអារម្មណ៍ទេបើមិនមូលក្នុងអារម្មណ៍ហើយមិនកើតប្រាជ្ញាទេនេះអត្តបញ្ញាបើប្រាជ្ញារលឹកគ្មានអ្វីជាគ្រឿងកាត់បងនៅតណ្ហាជាមេទុកទេអញ្ចឹងបានជាលោកទៅឲ្យយើងសិក្សាសិលមុនគេអញ្ចឹងបានសិលលោកប្រែថាក្បាលសេរៈសិលប្រែតក្បាលសេរៈតែស្មាល់នៃកុសលដែលកពូលកំពូលនៃកុសលសេរៈក
តែក្បាលមកដូចមនុស្សយើងចឹងរៀនចែកទាំងមូលរស់រៀនមានជីវិតអាស្រ័យនឹងក្បាលបើតែកាត់ក្បាលហើយចប់ព្រោះក្បាលជាកន្លែងទទួលបន្ទុកសំពីស៊ីដកដង្ហើមចេញចូលស្រឡឹងមើលស្ដាប់ឮតែគ្មានក្បាលហើយលែងលឺលែងឃើញលែងដកដង្ហើមកើតលែងស៊ីកើតចប់ស្រីរៈចាប់ពីកទៅដល់ចុងជើងត្រូវរលំក្រែងរស់នៅមិនបានយ៉ាងណាសិលជាក្បាលនៃកុសលវាដើមហេតុនៃកុសលបើសិនជាក្បាលគឺសិលមិនមានហើយបុព្វតិសារីក៏ចម្រើនឡើងអកុសលដល់ហើយសមាធិចិត្តនិងវិបស្សនាមិនអាចកើតឡើងទៅរលត់តគ្នាត្រូវស្លាប់តគ្នាណាដូចជាអ្នកធ្វើធម៌ហ្នឹងអញ្ចឹងចម្រើនកម្មដ្ឋានមិនស្ងប់ស្ទើរមិនបរិសុទ្ធតែបើសិនជាបានឈានបានខោហើយឲ្យតែដាច់ស្ទើរដាច់ក្បាលហើយក៏រលំក្រែងនៃគុណធម៌ដទៃទៅលែងវិញខុសលែងរួចណែបានលោកថាត្រូវពូលត្រូវតែឈរឲ្យសុខនៅក្នុងសិលសិលលោកប្រែក្បាលនេះប្រែតកំពូលសេរៈសេសៈប្រែតក្បាលសេរៈប្រែថាកំពូលសេសៈប្រែតក្បាលដូចគ្នាកំពូលក្បាលឯងនៃកុសលជួនកាលលោកប្រែថាត្រជាក់សុខខ្សែងខ្សាន្តសេតលៈអញ្ចឹងកាលណាមានសិលវាត្រជាក់ចិត្តអ្នកក្តៅចិត្តនាំពីអត់សិលណានឹងចិត្តតែក្តៅចិត្តមានក្តៅកាយនេះក្តៅចិត្តហេម៉ែនេះដូចជាក្តៅចិត្តដល់ហើយហើយហេតុអីបានជាអ្នកក្តៅមកអង្គុយខឹងអានោះអញ្ចឹងចិត្តតែខឹងអាម៉ាត់ហ្នឹងបានន័យថាវាគ្មានសិលបានតែក្តៅចិត្តក្តៅចិត្តដល់ហើយមកអំពីនេះមកអំពីនោះដូច្នេះអ្នកដែលមានសិលហ្នឹងគេហៅសីតលៈឬតិចចិត្តសីបៈសពសេនសានសិលថានោះសីបៈដូច្នេះសិលហ្នឹងធំវាជាកំពូលនៃកុសលជាក្បាលនៃកុសលជាភាពតិចនៃការចម្រើនកុសលជាភាពសុខស្ងប់នៃការចម្រើននៃកុសលណានេះសាលាអញ្ចឹងបានជាលោកពោលថាកុសលឆ្នាក់សមាធិក្តីកុសលឆ្នាក់វិបស្សនាក្តីឬក៏កុសលឆ្នាក់ណាក៏ដោយមានទៀនសិលធម៌ជាដើមក្តីតោះនេះក្តីដែលមានការចម្រើនលូតលាស់អាស្រ័យនឹងសិលអ្នកធ្វើទៀននៃកាយទេវតាលោកតែងថាបុគ្គលនោះជាអ្នកមានសតិហើយបរិបូរដោយសិល
ណាបានឲ្យនេទានក៏រមែងនឹងកើតជាឋានសួគ៌កើតជាទេវតាអញ្ចឹងកើតជាទេវតាហ្នឹងមិនមែននិសាអំណាចទានទេតែម្យ៉ាងទេគឺនិសាអំណាចសិលខាងដើមស្វ័យលក្ខសម្បណ្ណោណាបកលបរិបូដោយសិលខាងដើមបានឲ្យទានទៅបានទៅកើតឋានសួគ៌បានអញ្ចឹងបានលោកពូនេះពេញលេនសកតង្យន្តិសត្វទាំងឡាយបានទៅកើតសកតិក៏ស្រ័យសលាចឹងសលដើមចោមណាយើងក្តីនាំគ្នាស្រឡាញ់ទាំងអស់គ្នាដែលចង់ទៅនិព្វានឥឡូវនិព្វានចង់ទៅទៅហើយនេះចុះដែលចង់ទៅកើតជាទេវតាពីបើមិនចង់ក៏ហើយទេចាស់ដែលចង់បានជាមនុស្សតល់តែស្រឡាញ់សិលព្រោះមនុស្សក្តីទេវតាក្តីដែលអាចទៅឈរជើងបានអាស្រ័យនឹងមានសិលនេះបើគ្មានសិលគឺមិនបានវិលត្រឡប់មកកើតជាមនុស្សទេអញ្ចឹងបានលោកថាតិចឆោមនុស្សសត្វបដិលាភូកិរិយាត្រឡប់វិលបានមកជាមនុស្សវាជាការក្រណាក្រតែស្លាប់ទៅវាមិនងាយនឹងបានមកកើតជាមនុស្សវាច្រើនតែទៅកាន់សមុទ្រគឺអបាយសត្វទាំងឡាយស្លាប់ទៅច្រើនតែស្លាក់ក្នុងមហាសមុទ្រគឺអបាយសមុទ្រគឺអបាយគឺនរកព្រែមអសរកាយនេះឋានមកអំពីមិនមានសិលនេះមិនមានសិលអើគេថាឈរសុខចង់បច្ចៈដល់ហ្នឹងណាតតតថាយៈឈរសុខដូចជាគេឈរច្រែងទៅផែនដីកាន់ដៅយ៉ាងមុតកាត់ញ៉ាឈរសុខដូច្នេះចិត្តត្រីផិតនៅក្នុងសិលសុខហើយធ្វើមិនទៅឲ្យចិត្តក្នុងសិលសុខដែលចិត្តនេះសັດស្វាយ៉ាងនេះគំឃើញអង្គុយស្ងៀមថាគាត់នឹងមានសិលណាគំឃើញអង្គុយងក់ងក់អញ្ចឹងបងណាទឹកខាងអ្នកមានសិលអញ្ចឹងថាអត់ទាន់បានអង្គុយនឹងវាហើយជាលួចបរកម្មនេះចង្រៃយោនេះចង្រៃយោទីដឹងណាអង្គុយស្ងៀមណាប៉ុន្តែអង្គុយជេរអត់តាមមានសិលគឺគួយចិត្តវាចង់បានរបស់គេមានសិលគឺគួយចិត្តប្រកាន់អានេះអញអានោះអញអានោះណាប៉ះបាញ់ដាក់មកជើងម៉ាំងមានសិលច្រឡំធំហើយឃើញគួយងួមងួមស្មានតែមានសិលនោះហើយតែណាប៉ះបាច់ម៉ាំងប៉ះបាច់ចាញ់មិនមែនខឹងល្មមនេះណាខ្លះមិនមែនខឹងព្រមតែញ័រខ្លួនមិនមានអីខ្មៅក៏វែងចោលទាំងអស់ដៃខ្ទេចគឺខឹងយ៉ាងសម្បើមហ្មងដូច្នេះបើចង់រសាសិលត្រូវរសាចិត្តនេះអានឹងបានបានអញ្ចឹងបានជាព្រះនៅសម្ដែងថាបើចង់ដឹងតែបុគ្គលនឹងមានសិលតទៅនៅរួមគ្នាអត់ការទៅយូរតែគាត់ក៏លេខឃើញអញ្ចឹងអ្នកមានសិលអត់ដឹងទេតនៅជាមួយគ្នាយូរបន្តិច
ចង់ដឹងថាបណ្ឌិតតតតែនិយាយស្ដីយុត្តិដែលចង់ដឹងថាមានប្រាជ្ញាអត់នៅពេលដែលមានភ័យបើមានភ័យដោះរួចអានឹងអានឹងមានបញ្ញាហើយមានបញ្ញាអញ្ចឹងបានជាសិលនឹងលោកមិនសំដៅយកដៃយកជើងទេលោកសំដៅយកចេតនាណោចេតនាដែលកើរលត់ជាមួយនឹងចិត្តណោដូច្នេះតើតែចិត្តឯងអាស្រ័យនៅជាមួយនឹងចេតនាទើបចិត្តនឹងមានសិលបានចេតនាចេតនាប្រែតភាពប្រែថាគំនិតឬក៏ការគិតចេតនាក្នុងទីនេះគឺសំដៅយកកុសលចេតនាដែលជាតួវិរតិចេតនានេះវាចានៅវត្ថុដែលមកប្រកាសហៅសម្បត្តិវិរតិជួបសត្វអត់សំឡាប់ណាជួបសត្វគំនិតដែលគិតសំឡាប់សត្វគ្មានជួបទ្រពគំនិតគិតលួចគ្មានជួបប្រពន្ធកូនគេគំនិតចង់ទៅស្រឡាញ់គ្មានដែលឃើញចេះតែជាប់អញ្ចឹងហើយឯងថាម៉េចទៅត្រូវនិយាយកុហកអត់និយាយកុហកជួបទឹកស្រងមិនផឹកនេះគំនិតនេះនឹងទៅបានឈ្មោះថាតៃលេបតតខាយៈបើថាដៃនឹងមិនសំណាប់ទេប៉ុន្តែញ័រឲ្យខ្លួនខឹងអាឡោះដាក់ចោលម្ដងឡោះហើយប៉ុន្តែហ៊ានសំណាប់ខ្លាចបានអញ្ចឹងធំមិនទាន់ហើយសៃលេបតតខាយៈទេឃើញរបស់គេសម្លឹងភ្លឺភ្លឺចង់បានប៉ុន្តែហ៊ានលួចខ្លាចបានឃើញប្រពន្ធកូនគេស្អាតស្អាតចេះតែចង់ស្ទាបចេះតែចង់ស្រឡាញ់តែហ៊ានខ្លាចជាប់គុកទីទីប្រចោហើយសងំចើនឹងនឹងហើយស៊ីចង់កោចចង់កោចចង់ខោតែហ៊ានកោចតែចិត្តចេះតែចង់កោចឃើញស្រាចង់ផឹកតែហ៊ានផឹកមិនទាន់មានសិលសុខសួនទេនេះគឺសំណាំមិនទាន់ហើយខាននឹងថតសុខនៅក្នុងសិលទេដូច្នេះលុះត្រាតែចិត្តបរិសុទ្ធផលផង់ទើបអាចឈរនៅលើកតានឹងបាននេះចាំពិចារណាមើលយើងពិចារណាធម៌ឥឡូវនេះព្រះលោកសម្ដែងថាការរសាសិលគឺរសាចិត្តចិត្តណាចិត្តដែលយើងចម្រើនក្នុងពេលនេះគឺឧបេក្ខាចិត្តប្រងើយកន្តើយក្នុងអារម្មណ៍ទាំងឡាយរូបារម្មណ៍សតិរម្មណ៍កណ្ឌរម្មណ៍រសារម្មណ៍ផតតិរម្មណ៍ខមរម្មណ៍ដែលបានមកអំពីឆ្លោចេញឆ្លោតចេញនៅសពទុកសោមនៅក្នុងគំនិតដោយអំណាចនៃគៀបគឺអនាបានសតិនេះណាយកចិត្តទាំងឯងទៅសោកក្នុងខ្យល់អនាបានសតិបរិហំចេញវែងដឹងទៅវែងដឹងចេញវែងដឹងទៅវែងដឹងចេញខ្លីដឹងទៅខ្លីដឹងស្ងប់ទៅស្ងប់ទៅតិចទៅតិចទៅស្ងប់ទៅចិត្តនេះជាចិត្តឧបេក្ខាដែលអំណាចចិត្តដែលបានអប់រំក្នុងការចម្រើននៅអនាបានសតិឧបេក្ខាចិត្តមួយណាជាតួក្បាលនៃកុសលណា
ិត្តឧបេក្ខានេះគ្មានគំនិតទេវាចិត្តប្រងើយកន្តើយចំពោះសត្វនិងសង្ខារកាលណាបើប្រងើយកន្តើយចំពោះសត្វនិងសង្ខារហើយតើនឹងគិតសម្រាប់សត្វដោយម្តេចបានហេនឹងគិតលួចគេដោយម្តេចកើតនឹងទៅស្រឡាញ់គេដោយម្តេចកើតនឹងគិតនិយាយកុហកដោយម្តេចមាននឹងគិតថាទឹកស្រវឹងតើនឹងមានមកអំពីណាចិត្តប្រងើយកន្តើយដែលយើងសាងបានដូច្នេះអបិការចិត្តមួយដែលយើងអប់រំចិត្តទូមានចិត្តរសាចិត្តអបិការនេះនឹងคล้ายទៅជាសិលមួយលោកពោថាសៃលេបតតហាយអានឹងបានដល់អញ្ចឹងបានលោកហៅអបិការនឹងជាជើងត្រនៃវិបស្សនាជើងត្រព្រោះបេខានឹងជាចិត្តនឹងខឹងវមហើយសង្កត់សង្កិននៃអកុសលចេតនានៅបញ្ញរាទាំង5ឬអកុសលចេតនាទាំង8ឬអកុសលចេតនាទាំង10ដែលហៅថាសិល10នោះអបេខាមួយនឹងបានមកអត់មានបានគិតសម្រាប់សត្វរួចស្របគេបិទខនចាំពុទ្ធផលប្រកបទឹកស្មងក៏អត់អបិការមួយនឹងបានមកអត់មានកិត្តសម្បត្តិសត្វមួយគ្រប់ពី40មេធនធម៌និយាយកុហកទឹកស្វឹងហូបបាយខកចាលលើជ្រៀងរមប្រគំពាក់ការតម្រងគ្រឿងក្រអបគ្រឿងយឹកអត់មានលើអសនៈខ្ពស់ខ្ពស់មកអត់ចិត្តរឿងលើរឿងកាក់អត់បរិសុទ្ធអរផងនេះអបិការនឹងបានមានឈ្មោះថាសិលេបតថៃបានទៅរួចនេះតរអញ្ចឹងនឹងហៅសិលផលផងចាស់ស្អាតផលផងមកថាមិនតាន់ដល់នឹងទេនៅទេចិត្តនឹងនៅមេះមកឲ្យឡើយទេនៅទេនៅជ្រួលជ្រាលជ្រួលជ្រើមគិតសម្លាប់បន្តិចគិតលួចបន្តិចគិតធន់បន្តិចគិតអញ្ចឹងគិតអញ្ចឹងបន្តិចនៅទេសិលនេះមិនទាន់បរិសុទ្ធទេអញ្ចឹងពេលតែសិលបរិសុទ្ធនៅបាយទាំងឡាយលោកតែបញ្ជាក់ថាតើតើអង្គនឹងស្អាតណាស់យើងមើលបាណារបាមានអង្គម៉ានទី1សត្វមានជីវិតទី2គិតនឹងចំណាប់ទី3សេចក្តីទី2សេចក្តីដឹងថាសត្វមានជីវិតសញ្ញាទី3គិតនឹងសំណាប់ទី4ព្យាយាមទី5សំណាប់ទាំង5នឹងគឺកំពូលធំជាងគេគឺចិត្តគិតសំណាប់នឹងមានបណ្ដាច់សិលហើយនឹងឲ្យមានទៅចាប់មានជីវិតនៅខាងក្រៅទីអាចជាពីការរូបទេតែដូចនឹងថាសង្កល់ទៅចាប់មានជីវិតក៏មិនទាន់ទៅពិស័យដែរអ្នកគាត់តែមានគំនិតជាយានសម្រាប់អញ្ចឹងការគិតខែវិតកៈចិត្តតាំងចិត្តគិតសម្រាប់ហ្នឹងឯងវាជាមានកំពូលនៃបណ្ដាច់សិលអញ្ចឹងនេះអកុសលចេតនាគំនិតនេះនេះគំនិតដែលគិតសម្រាប់ហ្នឹងជាអកុសលចេតនាដូច្នោះបើសិនជាគំនិតយើងមិនមានទេអញ្ចឹងអាចបានជាយានអាចបានសម្រាប់ទេតែបើសត្វស្លាប់យកដោយហេតុបច្ច័យផ្សេងដោយគ្មានកំណត់អត់ដល់សិល
ដូចជាលោកយាយលោកតាអ្នកធ្វើកសិករកម្មកររកស៊ីចិញ្ចឹមជីវិតហោដើរទៅភួរដីទៅងាប់ទៅលេងបាទចា៎នេះបាទគ្មានកំណត់ផងនោះកាប់ដៅដាំទេទៅងាប់ទៅកៅបាទចា៎នេះបាទគ្មានកំណត់ផងនោះអត់បានទេបើសិនជាដាច់នោះណាហើយមនុស្សទាំងអស់គ្មានអ្នកណាកើតមនុស្សទេណាលោកយាយណាអត់មានមនុស្សកើតទេហើយទេវតាដូចចាំតែកំព្រាទៅគាត់មានឋានតែអត់មានទេវតាព្រមជឿណាក៏ជន់សណោចដែរតែដាច់ចលទេចិត្តទៅញ៉ែមានកមានសត្វនៅក្នុងទឹកសណោចនៅក្នុងទៀងកជាប់ទឹកស្រោចទៅងាប់សណោចទៀតអោះដាំបាយអោះសណោចនៅអោះលើមឃើញបើវាងាប់ចឹងមកអាត្មាថាបើសិនជាចិត្តអត់គិតសម្លាប់ទេដៃសើដែរហ្នឹងមនុស្សគ្មានកើតទេគេកើតទៅនៅរស់អត់ទាំងអស់ហ្នឹងគ្មានអ្នកណាមួយកើតចឹងនោះទៅនៅរស់ទាំងអស់អត់សល់មួយទេគ្មានអ្នកណាអត់រួចមួយទេរូបព្រះតតរកាយដែលឆានទាំងអស់តែមកអំពីដែលអាចកើតជាមនុស្សទេវតាបានហ្នឹងមកអំពីអាស្រ័យចេតនាយើងលើរឿងចក្របាលណាចក្របាលថ្ងៃលោកងងឹតទាំងទីហើយលោកដើរចង្ក្រមព្រលឹមឡើងខោយប់លោកដើរចង្ក្រមហើយទទួលមេភៀងវាហើមកភៀងធំហើមកនៅកន្លែងចង្ក្រមលោកដើរជាន់បាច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 ់ងាប់រាប់រយមេភៀងដល់ពីខោអកនកម្មមកឃើញអញ្ចឹងដឹងថាចក្រមាសំណាប់សត្វទៅស្វែងគុំព្រះទូតបបព្រះអង្គចក្រមាសំណាប់មេធៀងច្រើនណាស់យេសូតប្រារហននៅចារហននេះសំណាប់សត្វអញ្ចឹងដល់ព្រះជាម្ចាស់គេមកហៅចក្រមាសួរទៅណេះចក្រមាលោកថានឯងសំណាប់មេធៀងមែនទេតបបព្រះអង្គមេធៀងណាទូគុំដឹងផងបានព្រះសម្ដែងថាមានវិខុសទាំងឡាយមេអរណៈចេតនាចេតនាសម្រាប់សត្វនៅក្នុងប្រារហន្តមានទេចេតនាសម្រាប់សត្វក្នុងចក្របាលមានទេដូច្នេះកូនរថាគិតនៅតែសិលបរិសុទ្ធដដែលណានេះចាំទៅនឹងចាំទៅនឹងអូបើមិនចាំទៅនឹងនឹងលែងជាអោស៊ីហ្មងមិនចោស៊ីណាទេនៅតែផ្ទះក៏ដាច់ឆ្លងដែរព្រះតែខ្លួនដីលើកទីនក៏ដាច់សិនដែរមិនចេះសម្ៅសម្ៅកូនសម្ៅវានៅក្បែរខ្នើយដីទៅសកត់យើងងប់ដើរលើខ្លាក៏ដាច់សិនដែរមិនចោលស៊ីនេះបើសិនជាអត់ចេតនាដាច់សិនដែរនោះព្រោះបាណាភិបាលនេះបញ្វរិយទាំង5សុទ្ធតែមានចិត្តក្រកទាំងអស់ចិត្តគិតសម្លាប់ចិត្តគិតលួចចិត្តគិតទៅស្រឡាញ់ប្រពន្ធកូនគេខុសច្បាប់ចិត្តគិតនិយាយកុហកចិត្តដែលមានចេតនានាំមកទាំងអស់តែសូរាសូរាមានចេតនាក៏ត្រូវទោសអត់ចេតនាក៏ត្រូវទោសឲ្យតែផឹកស្រាចិច្ចស្យាមកកែមកអានឹងទឹកដោះគូរីដាក់សិនណាអញដែរចាល់អត់ទេ
ដាច់ថាម៉េចមិនដាច់ឯងថាព្រះអញ្ចឹងហ្នឹងអត់ចេតនាដេញមានចេតនាដេញគឺឲ្យតែស្រាចូលពោះកឡងពងកោដាច់ចឹងតែបាណានិបាតងារទានតាមមេសោមួយសាមៀតមានចេតនានាំមុខបានទៅធ្វើកើតមានបានទៅធ្វើកើតបានទៅបាក់សន្តិបានអញ្ចឹងរសាសិលត្រូវរសាចិត្តយល់ទេយ៉ាងហ៎យល់ទេទេណាមាននាំពីមករសាសិលនេះនៅយាយលោកតាងនាំយករសាសិលហ្នឹងចង្អៃហ្នឹងជាប់ខ្លះដៃខ្លះតែពេញទៅងំទីគាត់ណកខុំចង្អៃយកតែប្រាប់ណាវាមិនចេះស្ងំសោះមិនចេះស្ងំបាំងមកបាំងមកខំនេះកំពុងរសាសល់ហើយហ្នឹងនេះកំពុងរៀនបាននឹកហ្នឹងជ្រលះអញខំទៅអត់ធ្មត់យូរហើយឥឡូវតមកហើយខំទៅអត់ហ្មងលែងខឹងហើយថ្ងៃទៅតាំងចិត្តថាថ្មីលែងខឹងដើរទៅប៉ាចកៀងម៉ាំងប៉ាអ៊ីមិនចឹងហើយខ្ញុំគិតតែគៀងទៅដាក់ទៅដល់ប្រាណដាក់បុកតបមួយទៀតខុសកូនកូននឹងវាមិនធំយកទៅគៀងទៅនេះខុសមួយទៅយ៉ាងតែនឹងសិលនឹងដាច់តដាច់តមកអំពីអីថាមកអំពីអត់បានអប់រំចិត្តនេះអត់បានរសាចិត្តនេះទៅកណបានារិបាតាវេរមេគនីទានាវេរមនីផ្លាស់កណសោតវេរមនីវេរមនីមីមីនឹងប្រឹងចិត្តទៅនៅទៀតអត់ទេមកទាំងចិត្តវេរមនីវេរមនីនិយាយពុទ្ធខាងទៅសង្ខាងដំណឹងមកចិត្តអត់មានជ្រោកអញ្ចឹងបានអីទៅវិញអញ្ចឹងបានជារសាសិលត្រូវរសាចិត្តបើសោតាណាចិត្តនៅក្នុងបាណានឹងគ្រប់សខាបត្តិទាំង5គ្រប់សខាបត្តិទាំង8គ្រប់សខាបត្តិទាំង10ត្រូវមានចិត្តនឹងវេរមណីនៅជ្រោកគ្រប់សខាមកទើបសិលនឹងឡើង